បិលធីប្រារព្ធពិធីប្រកលសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិជូនដល់សិស្សថ្នាក់ទី12ចំនួនទី12ចំនួន879នាក់ចា៎នៅព្រឹកថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2017សាលាបេលធីអន្តរជាតិប្រារព្ធពិធីប្រគល់សញ្ញាបត្រមធ្យមសិក្សាទុតិយភូមិជូនដល់សិស្សបេលធីដែលបានប្រឡងជាប់ថ្នាក់ជាតិក្នុងឆ្នាំ2016-2017ចំនួនទី12ចំនួន879នាក់នៅសាកលវិទ្យាល័យបេលធីអន្តរជាតិចា៎ទួលស្លែងក្រោមអធិបតីភាពឯកឧត្តមលីឆេងអគ្គនាយកបេលធីក្រុបនិងជាសកលវិទ្យាធិការសកលវិទ្យាល័យបេលធីអន្តរជាតិនិងលោកជំទាវលោកលីប៊ុនឆៃអគ្គនាយករងបេលធីក្រុបនិងជាប្រធានគណៈគ្រប់គ្រងនាយកសាខាបានលើកឡើងថាបច្ចុប្បន្ននេះសាលាបេលធីអន្តរជាតិមាន21សាខាក្នុងនោះ18សាខាកំពុងដំណើរការនិង3សាខាទៀតកំពុងសាងសង់ដែលមានសិស្សកំពុងសិក្សាចា៎34,914 នាក់សាលាក៏បានបង្កើតកម្មវិធីសិក្សាបន្ថែមធំធំចំនួន8សម្រាប់ថ្នាក់ចំណេះដឹងទូទៅនិងភាសាអង់គ្លេសរួមមានទី1កម្មវិធីបង្កើនចំណេះដឹងទូទៅទី2កម្មវិធីពង្រឹងស្មារតីទី3កម្មវិធីទស្សនកិច្ចសិក្សាទី4កម្មវិធីសិក្សាតាមទូរទស្សន៍5កម្មវិធីប្រឡងសំណេរទី6កម្មវិធីប្រកួតប្រជែងគណិតវិទ្យាទី7កម្មវិធីប្រកួតប្រជែងទេពកោសលទី8គឺកម្មវិធីកីឡាហើយក្នុងឆ្នាំនេះដែរសាលាកំណត់យកថ្នាក់វិទ្យាសាស្ត្រស្របតាមកម្មវិធី STEM ចាស់កម្មវិធី STEM របស់ក្រសួងអប់រំនិងបង្កើតបន្ទប់ពិសោធន៍សម្រាប់ថ្នាក់ទី7ដល់ថ្នាក់ទី12លើមុខវិជ្ជារូបវិជ្ជាគីមីវិជ្ជាជីវវិទ្យាសាលាក៏បានបន្តបើកថ្នាក់បំពេញបន្ថែមនិងថ្នាក់ពិសេសសម្រាប់សិស្សថ្នាក់ទី9និងថ្នាក់ទី12ផងដែរក្នុងឱកាសនេះផងដែរឯកឧត្តមលីឆេងអគ្គនាយកបេលធីក្រុបបានកោតសរសើរចំពោះសិស្សនិតិអេទាំង26រូបនិងសិស្សជ័យលេភីទាំងអស់ដែលបានខិតខំប្រឹងប្រែងរៀនសូត្ររហូតទទួលបានជោគជ័យនាពេលនេះឯកឧត្តមក៏បានថ្លែងអំណរគុណចំពោះមាតាបិតានិងអាណាព្យាបាលសិស្សទាំងអស់ដែលបានផ្ដល់ឱកាសនិងជំរុញឲ្យកូនៗបានសិក្សាបន្ថែមនៅផ្ទះនិងគោរពវិន័យសាលាបានល្អលើសពីនេះទៅទៀតឯកឧត្តមក៏បានកោតសរសើរចំពោះសិស្សបេលធីថ្នាក់ទី12ដែលបានរក្សាជើងឯកលេខ1និងលេខ2ទូទាំងប្រទេសជាប់គ្នារយៈពេល3ឆ្នាំចុងក្រោយនេះឯកឧត្តមលីឆេងក៏បានបន្ថែមទៀតថាដោយមានសំណូមពរពីមាតាបិតាអាណាព្យាបាលនិងសិស្សនិស្សិតក្នុងឆ្នាំ2017នេះសាកលវិទ្យាល័យបេលធីអន្តរជាតិបានបើកកម្មវិធីសិក្សាជាភាសាជាតិបន្ថែមលើកម្មវិធីសិក្សាអន្តរជាតិស្រាប់ដោយបង្រៀនពីភាសាគឺភាសាខ្មែររួមជាមួយនឹងភាសាអង់គ្លេសនឹងផ្ដល់ជូនថ្នាក់បំពេញភាសាអង់គ្លេសនៅកុំព្យូទ័រ1ឆ្នាំដែលឥតគិតថ្លៃដើម្បីបំពេញសេចក្តីត្រូវការនិងការផ្ដល់ភាពងាយស្រួលជូនដល់និស្សិតនៅក្នុងការសិក្សានិងទទួលបានគុណភាពអប់រំខ្ពស់ក្នុងកម្រិតថ្នាក់ឧត្តមសិក្សាចា៎សាកលវិទ្យាល័យមានកម្មវិធីសិក្សា5ធំធំដូចជាថ្នាក់បំពេញភាសាអង់គ្លេសថ្នាក់បំចាស់ឆ្នាំសិក្សាមូលដ្ឋានថ្នាក់បរិញ្ញាបត្រថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់និងថ្នាក់បណ្ឌិតចូលរៀនចាស់មួយឆ្នាំពីរដងគឺខែតុលានិងខែមីនាដោយសិក្សាលើមុខជំនាញសំខាន់ៗដែលស្របនឹងតម្រូវការទីផ្សារការងារបច្ចុប្បន្នទៅពេលអនាគតឯកឧត្តមក៏បានផ្ដាំផ្ញើដល់ក្មួយៗសិស្សជ័យលាភីឲ្យខិតខំយកចិត្តទុកដាក់បន្តការសិក្សាបន្ថែមទៀតនៅថ្នាក់ឧត្តមសិក្សាដើម្បីបង្កើនចំណេះដឹងរបស់ខ្លួនដណ្ដើមទីផ្សារការងារជាតិនិងអន្តរជាតិព្រមទាំងមានសមត្ថភាពគ្រប់គ្រាន់ក្នុងការអភិវឌ្ឍសង្គមជាតិទាំងមូលបន្ទាប់មកឯកឧត្តមប្រធានគណៈអធិបតីក៏បានចូលរួមអបអរសាទរនិងប្រគល់សញ្ញាបត្រដល់សិស្សជ័យលាភីទាំង879នាក់នៅពេលនោះផងដែរចា៎ឃើញថាពិតជាមានមោទនភាពមែនទែន26នាក់ចា៎សិស្សនិទេសអេលោកស្រុនចា៎បាទសម្រាប់ឆ្នាំប្រឡងបាក់ដប់ឆ្នាំ2017ចា2016 2017ចាស់ឆ្នាំសិក្សាបាទហើយថ្ងៃនេះគឺទទួលអីគេសញ្ញាបត្រចំនួនទីថាចំនួនទី12ហ្នឹង